ខ្មែរជួយខ្មែរឃើញហើយអជំនួសដោយក្តីអាណិតនិងស្រឡាញ់តារាកំប្លែងលោកតាស់តាស៊ីពុំពុកម៉ែបងប្អូនបានជួយឧបត្ថម្ភថវិកាជូនសរុប3ថ្ងៃនេះគឺទទួលបានរហូតដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរភាគច្រើនពិតជាស្គាល់ច្បាស់ជាមិនខានតារាកំប្លែងជើងចាស់ដល់ល្បីម្នាក់គឺនាយសង់ស៊ីនោះដែលកន្លងទៅលោកតាស៊ីធ្លាប់បានធ្វើឲ្យទស្សនិកជនមិនតិចអ្នកនោះទេបានសើចសប្បាយរំសាយអស់ទុកកង្វល់ផ្សេងៗស្រាប់តែមកដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2021នេះគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយដឹងថាក្រុមគ្រួសារនាយសង់ស៊ីប្រកាសលក់ផ្ទះជាបន្ទាន់ក្នុងនោះលោកអឹមជីវ៉ាបានប្រាប់ខ្លះថាក្រុមគ្រួសារតារាកំប្លែងសង់ស៊ីស្រក់ទឹកភ្នែកដោយសារតែជួបបំណុលគេច្រើនពេកសុខចិត្តលើកដៃសំពះឲ្យបងប្អូនជួយទិញផ្ទះគាត់ផងដើម្បីបានលុយទៅសងបំណុលគេដែលជំពាក់មានចំនួនជាង100,000 ដុល្លារដោយផ្ទះគាត់លក់ពីរល្វែងជាប់គ្នាមាន9បន្ទប់លក់ក្នុងតម្លៃ220,000 ដុល្លារលោកអឹមជីវ៉ាបានធ្វើដំណើរទៅដល់ផ្ទះតារារូបនេះនិងបានជួបជាមួយតារាកំប្លែងលោកតាសង់ស៊ីអ្នកនាងកាឆយលោកសង់សេតនិងអ្នកនាងស៊ុនស្រីពេជ្រនៅជិតផ្សារឈូកមាសលោកបានថ្លែងថាពេលទៅជួបពួកគាត់គឺទម្រាំលើកដៃសូមឲ្យបងប្អូនជួយនេះគឺមិនមែនលើកដៃសូមអំណោយជាលុយកាក់ទេគឺសូមឲ្យបងប្អូនដែលមានថវិកាច្រើនជួយទិញផ្ទះគាត់ផងព្រោះពីមួយថ្ងៃទៅមួយថ្ងៃរកចំណូលមិនបានហើយបើຕົកយូរទៀតគឺគ្មានលទ្ធភាពសងនោះទេតារាចម្រៀងអ្នកនាងស៊ុនស្រីពេជ្របាននិយាយថាមូលហេតុនៃការជំពាក់បំណុលនេះគឺដោយសារតែមួយរយៈមុនគឺខ្ចីគេទៅព្យាបាលជំងឺប្អូននៅប្រទេសវៀតណាមផងប្រទេសថៃផងនិងប្រទេសខ្មែរផងរហូតវាកានបំណុលច្រើនបែបនេះពេលជួបព្រឹកមិញនេះគឺស្ថានភាពរបស់តារាចម្រៀងកំប្លែងអូសង់ស៊ីមិនអាចនិយាយបានដូចមុនឡើយបានត្រឹមតែញញឹមនិងស្រក់ទឹកភ្នែកតែប៉ុណ្ណោះចំណែកម្សិលមិញនេះថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021ម៉ោងជាង10យប់គេឃើញអ្នកនាងស៊ុនស្រីពេជ្រដែលត្រូវជាកូនលោកតាសង់ស៊ីបានប្រាប់ថារយៈពេល3ថ្ងៃដែលគិតចាប់ពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021នេះគឺលោកឪពុកនាងខ្ញុំទទួលបានថវិកាតាមរយៈ ABA របស់នាងខ្ញុំផ្ទាល់និង AC Rida ក៏ដូចជាតាមវិញផងនោះគឺសរុបទឹកប្រាក់ចំនួន5,778 ដុល្លារ នេះជាក្តីស្រឡាញ់របស់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលលោកទៅនៅគិតពីសុខទុក្ខលោកឪពុកនាងខ្ញុំជាសិល្បករផ្នែកកំប្លែងជើងចាស់ឥឡូវលោកមានវ័យចាស់ជារៀននិងមានជំងឺប្រចាំកាយផងហើយលោកឪពុកនាងខ្ញុំបានជួបជាមួយនឹងកិច្ចសម្ភារភេកសិល្បករកម្ពុជារបស់លោកអឹមជីវ៉ាកន្លងទៅថ្មីថ្មីដោយមានបងប្អូនខ្មែរនៅស្រឡាញ់គោរពនិងចង់ដឹងពីសុខទុក្ខរបស់គាត់និងបាត់មុខរយៈពេលច្រើនឆ្នាំដូច្នេះពុកម៉ែបងប្អូនក៏សូមអាខោនធនាគាររបស់នាងខ្ញុំដើម្បីជូនថវិកាតិចច្រើនក្តីដែលនេះជាសទ្ធារបស់អស់លោកចំពោះលោកឪពុកនាងខ្ញុំហើយប្រសិនបើពុកម៉ែបងប្អូនចង់ជួយថវិកាលោកឪពុកនាងខ្ញុំគឺតាមរយៈ ABA នេះឯង